សួស្តីបងជួបគ្នាសាជាថ្មីជាមួយការបដូរពណ៌សក់សូកូឡានិងសម្រាប់ប្រទេសជនមួយនេះគាត់ដោះគោលសក់ខ្មៅអញ្ចឹងគាត់អត់ឆ្លាញ់ពណ៌ច្បាស់គាត់ឆ្លាញ់ពណ៌សូកូឡាព្រឺងអញ្ចឹងយើងត្រូវការអេតពណ៌សូកូឡាពីគល់សក់ដល់ចុងសក់តែម្ដងហើយសម្រាប់ការអេតនេះយើងមើលសម្រាប់គល់សក់ជាប់ស្បែកក្បាលយើងដាក់ត្រឹមតា5នាទីអីយើងឲ្យលាងសក់ឲ្យគាត់ហ្មងព្រោះថាសម្រាប់គល់សក់ជាប់ស្បែកក្បាលហ្នឹងគឺឆាប់ចេញលឿនមែនតើអញ្ចឹងសម្រាប់ពេលដែលយើងលាបសក់ទូទៅហ្នឹងគឺត្រឹម20នាទីគឺទទួលបានពណ៌ដ៏ស្រស់ស្អាតមួយហើយបន្ទាប់មកយើងលាងសក់គាត់ឲ្យស្អាតយើងធ្វើការផ្លុំត្រង់ឲ្យគាត់ផ្លុំសម្រួលទៅផ្លុំត្រង់ទៅគឺហើបគល់សក់ស្អាតពេលដែលយើងផ្លុំត្រង់រួចហើយធ្វើការមូលរួញភ្លីធំឲ្យគាត់បន្ថែមទៀតធ្វើឲ្យសរសៃសក់និងម៉ូតសក់កាន់តែស្អាតចាំតាណានទាំងអស់គ្នាពីរបៀបនៃការមូលសក់ទាំងអស់គ្នាចាតែជាធម្មតាមុននឹងខ្ញុំមូលសក់ខ្ញុំត្រូវផ្លុំសម្រួលសរសៃសក់ឲ្យត្រង់ឲ្យរលោងឲ្យស្របតាមគល់សក់ហើយមិនខ្ញុំធ្វើការមូលហើយសម្រាប់ការមូលនេះគឺយើងប្រើម៉ាស៊ីនល្វីហ្នឹងយើងប្រើលេខ32បងសម្រាប់ម៉ាស៊ីនលេខ32ធ្វើឲ្យភ្លីសក់ហ្នឹងចេញភ្លីធំហើយបែបទឹករលកធម្មជាតិស្អាតមែនតើអរគុណសម្រាប់ការតាមដានវីដេអូ